រដ្ឋបាលខេត្តកណ្ដាលលើកពេលពិធីប្រណាំងទូកដោយរដ្ឋសាទុកគណៈវិធិកម្មសាននៅដដាលរដ្ឋបាលខេត្តកណ្ដាលនៅថ្ងៃទី17ខែតុលាឆ្នាំ2022នេះបានចេញសេចក្តីជូនដំណឹងស្តីពីការលើកពេលការរៀបចំពិធីប្រណាំងទូកនៅមាត់ទន្លេបាសាក់ក្រុងតាខ្មៅខេត្តកណ្ដាលដោយរដ្ឋសាទុកនៅគណៈវិធិកម្មសានសប្បាយនានានៅដដាល រ <kung> ដ <government> ្ឋបាលខេត្តកណ្ដាលសម្រេចលើកពេលការរៀបចំពិធីប្រណាំងទូកនៅមាត់ទន្លេបាសាក់ក្រុងតាខ្មៅដោយសារកំពពោះទឹកទន្លេបាសាក់នៅមានកំពពោះខ្ពស់កំពពោះ7.54ម៉ែត្រក្នុងគម្រិតគួរប្រងប្រយ័ត្ននិងយោងតាមសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុរបស់ក្រសួងធនធានទឹកនិងឧតុនិយមព្រះរាជាណាចក្រកម្ពុជាទទួលរងត្រនុងសម្ពិត្តខ្ពស់ពីប្រទេសជិនធ្វើឲ្យប្រព័ន្ធសម្ពាធទាបអុសបានឡាយកាត់លើចុងខណ្ឌតំបងដីសណ្តរទន្លេមេគង្គ រដ so ្ឋបាលខេត្តគណ្ដាលបញ្ជាក់ថាដោយផ្អែកតាមស្ថានភាពនេះដើម្បីធានារសារបាននូវសុវត្ថិភាពជូនកីឡាករកីឡាការិនីចំណុចទូកនិងបដិ ophen សបាយរិទ្ធរាយជូនដល់បងប្អូនប្រជាពលរដ្ឋភ្នឿជីវិតនិងអន្តរជាតិគណៈកម្មការរៀបចំពិធីប្រណាំងទូកសូមធ្វើការលើកពេលនៃការរៀបចំពិធីប្រណាំងទូកពីថ្ងៃសៅរ៍អាទិត្យទី22 23ខែតុលាឆ្នាំ2022ទៅថ្ងៃសៅរ៍ថ្ងៃអាទិត្យទី29 ដល់ថ្ងៃទី30ខែតុល្លាឆ្នាំ2022កាលមកនេះវិញដោយរះសាຕົកនៅកម្មវិធីកម្សាន្តសបាយនានានៅដដាលនៅមាត់ទន្លេបាសាក់ក្រុងតាខ្មៅខេត្តកណ្ដាលនំមជូនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលាបមិនវះកាត់ក្រាន់តាលីបណូ Cara Fresh Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់